ភាគទី21រឿងបរោះឆោត4នាក់ដណ្ដើមស្រីម្នាក់ធ្វើប្រពន្ធមាននិទានមួយថាមានបរោះឆោត4នាក់បបួលគ្នាទៅចាប់ស្រីក្រមុំម្នាក់បានហើយបរោះឆោតទាំង4នាក់នោះក៏វិវាទគ្នាប្រាថ្នាចង់បានជាភរិយារបស់អាត្មាទីស្រីនោះឆ្លើយថាហើយចៅទាំង4នាក់អើយឥឡូវនេះចៅវិវាទគ្នាដោយសារចង់បានអាយជាប្រពន្ធនោះអញពុំទាន់យកចៅណានេះមួយឡើយបើនរណាឆោតទៅអញធ្វើជាប្រពន្ធអ្នកនោះហោបរោះឆោតទាំង4នាក់នោះនាំគ្នាទៅប្តឹងចៅក្រមចៅក្រមពិចារណារឿងបរោះឆោតទាំង4នាក់និងស្ត្រីនោះពុំបានទើបនាំស្ត្រីទាំងនោះនិងបរោះឆោតទាំង4នាក់នោះឡើងទៅគាល់ព្រះមហាក្សត្រក្រាបបង្គំទូលថាសូមព្រះរាជទានបរោះឆោតទាំង4នាក់នេះចាប់ស្ត្រីក្រមុំម្នាក់បានមកហើយវិវាទគ្នាប្រាថ្នានឹងចង់យកជាភរិយារបស់អាត្មាទីស្ត្រីនេះពុំយកអ្នកណាឡើយគ្រាន់តែឆ្លើយថាបើចៅឯណាឆោតណាស់ទើបយកចៅនោះឯងបរោះទាំង4នៅស្ត្រីនោះនាំគ្នាទៅប្តឹងនឹងព្រះបាទអង្គម្ចាស់ព្រះពិចារណាឲ្យខ្ញុំព្រះបាទអង្គម្ចាស់ពិចារណាពុំបានទើបនាំស្ត្រីនិងបរោះឆោតទាំង4នាក់នេះមកក្រាបបង្គំទូលព្រះបាទអង្គម្ចាស់សូមទ្រង់ព្រះតម្រិះពិចារណាឲ្យទើបព្រះមហាក្សត្រត្រាស់ដណ្ដឹងថាណែចៅឆោតទាំង4នាក់ចៅឆោតប្រដេកខ្លះចូលព្រះស្ដែងថ្លែងដំណើរឆោតនោះមកឯងនឹងស្ដាប់ផងមើលទើបបរោះម្នាក់នោះក្រាបបង្គំទូលសំដែងឆោតថាមានបរោះជាស្មន់អន់សន្ធោនឹងប្រពន្ធខ្ញុំព្រះបាទអង្គម្ចាស់អង្គម្ចាស់ពុំដឹងឡើយថ្ងៃមួយអាស្មន់អន់សន្ធោវាត្បាយជាលជារូបស្រីម្នាក់ស្លៀកដណ្ដប់ឲ្យហើយបណ្ដើមកសុំដេកក្រោមផ្ទះខ្ញុំព្រះបាទអង្គម្ចាស់អង្គម្ចាស់ក៏បើកឲ្យបរោះនោះដេកនោះដល់ពាក្យកណ្ដាលអត្រីប្រពន្ធខ្ញុំព្រះបាទអង្គម្ចាស់ធ្វើជាឈឺផ្ទៃដាស់ឲ្យខ្ញុំបាទព្រះអង្គម្ចាស់ឲ្យអត់ចន្លោះជូនទៅដល់ជើងចណ្ដាលផ្ទះប្រពន្ធខ្ញុំព្រះបាទអង្គម្ចាស់ដើរទៅដល់ផ្ទះត្រឡប់មកវិញនឹងស្មន់អន់សន្ធោនៅក្រោមផ្ទះវិញលុះយូរបន្តិចទើបប្រពន្ធខ្ញុំព្រះបាទអង្គម្ចាស់មកកាន់ខ្ញុំព្រះបាទអង្គម្ចាស់វិញលុះខ្ញុំព្រះបាទអង្គម្ចាស់គុនមើលចំណាំរៀងរៀងទៅទើបដឹងថាប្រពន្ធទៅដេកនឹងអាស្មន់អន់កោនៅក្រោមផ្ទះនោះហងដូច្នេះឯងខ្ញុំព្រះបាទអង្គម្ចាស់ថាខ្លួនឆោតក្រៃលែងឆោតបរោះក្រាបទួរឬឆោតថ្វាយថាមានកាលថ្ងៃមួយខ្ញុំព្រះបាទអង្គម្ចាស់និងប្រពន្ធទៅដេកនៅសំណាក់ក្នុងស្រែអាស្មន់អន់ករបស់ប្រពន្ធខ្ញុំព្រះបាទអង្គម្ចាស់វាឡើងទៅលើដើមឈើហើយស្រែកមកថាខ្ញុំព្រះបាទអង្គម្ចាស់ទាំងពីរខូចនឹងគ្នាខ្ញុំព្រះបាទអង្គម្ចាស់ថាទៅកាន់វាវិញថាយើងពុំខូចនឹងគ្នាឡើយវាស្ដាប់ពាក្យខ្ញុំព្រះបាទអង្គម្ចាស់ថាដូច្នេះហើយវារឹតតែស្រែកអាក្រោះមកជា2-3ដងទៅប្រពន្ធខ្ញុំព្រះបាទអង្គម្ចាស់ថាបើវានៅលើដើមឈើវាថាយើងនេះខូចនឹងគ្នាដូច្នេះចូលអ្នកហៅវាមកចុះមកនៅខាងអញហើយអ្នកដែលឡើងទៅលើដើមឈើដែលវាឡើងនោះរួចអ្នកមើលមកអញតើយល់ដូចពាក្យវាថាឬដូចម្ដេចលុះប្រពន្ធខ្ញុំព្រះបាទអង្គម្ចាស់ថាដូច្នេះទើបខ្ញុំព្រះបាទអង្គម្ចាស់ហៅវាចុះមកខាងប្រពន្ធខ្ញុំព្រះបាទអង្គម្ចាស់ហើយខ្ញុំព្រះបាទអង្គម្ចាស់ឡើងទៅនៅលើដើមឈើដែលវាឡើងនោះលុះវាចុះមកវាខូចនឹងប្រពន្ធខ្ញុំព្រះបាទអង្គម្ចាស់មើលទៅឃើញវាខូចនឹងគ្នាហើយខ្ញុំព្រះបាទអង្គម្ចាស់គិតយល់ថាមែនដោយពាក្យវាថាទើបខ្ញុំព្រះបាទអង្គម្ចាស់ចុះអំពីលើដើមឈើនោះមកកាន់ប្រពន្ធខ្ញុំវិញលុះចំណេតទៅខ្ញុំព្រះបាទអង្គម្ចាស់ចាំឃ្លាំមើលចំណាំរៀងរៀងតទៅទៀតទើបយល់ថាវាខូចនឹងប្រពន្ធខ្ញុំព្រះបាទអង្គម្ចាស់ពិតមែនដូច្នេះខ្ញុំព្រះបាទអង្គម្ចាស់យល់ថាខ្លួនឆោតក្រៃលែងឆោតបរោះម្នាក់ក្រាបទូលរឿងឆោតថ្វាយថាកាលខ្ញុំព្រះបាទអង្គម្ចាស់នៅកំឡោះគេហៅខ្ញុំព្រះបាទអង្គម្ចាស់ទៅហូបបាយខ្ញុំព្រះបាទអង្គម្ចាស់ឃើញស្រីក្រមុំច្រើនពេកខ្ញុំព្រះបាទអង្គម្ចាស់ខ្មាស់គេពុំបានហូបបាយតែខ្ញុំព្រះបាទអង្គម្ចាស់ឃ្លានបាយណាស់ខ្ញុំព្រះបាទអង្គម្ចាស់យកអំបុកមកអកពេញមាត់ទាំងផ្កលសងខាងអំបុកនោះរិចចេញឃើញដូចបោះនឹងលេបចូលពំរួយនឹងខ្ជាក់ចេញពំបានលុះគេទឿនឲ្យហូបបាយហូបតែគេពំបានឡើយគេឃើញខ្ញុំព្រះបាទអង្គម្ចាស់នៅស្ងៀមដូច្នោះទើបគេយកចំណោះមកឆ្លោះមើលផ្កលសងខាងឃើញដូចបោះខ្ញុំព្រះបាទអង្គម្ចាស់រឹតតែខ្មាស់ស្រីក្រមុំទាំងនោះណាស់ទៅទៀតដូច្នេះខ្ញុំព្រះបាទអង្គម្ចាស់យល់ថាខ្លួនខ្ញុំព្រះបាទអង្គម្ចាស់ឆោតក្រៃលែងឆោតបុរសម្នាក់ទៀតសំដែងឆោតក្រាបទូលថាមានកាលថ្ងៃមួយខ្ញុំព្រះបាទអង្គម្ចាស់វិចបាយមួយសំឡុងពុននៅផ្លែលំពេងដើរចេញទៅចូលក្នុងព្រៃខ្ញុំព្រះបាទអង្គម្ចាស់បញ្ឈរផ្លែលំពេងនៅក្រោមដើមឈើមួយដើមលោកខ្ញុំព្រះបាទអង្គម្ចាស់ឃ្លានបាយឆោងយកបាយសំណុំពុំបានឡើយខ្ញុំព្រះបាទអង្គម្ចាស់ក៏បញ្ឈរលំពេងចុះក្បែរដើមឈើហើយឡើងឈើនោះសួរតាមមេឃនឹងយកកញ្ចប់បាយមកស្រែហូបខ្ញុំព្រះបាទអង្គម្ចាស់លាត់ជើងធ្លាក់ចុះមកលើផ្លែលំពេងមុតភ្លោះស្ពល់ទាំងពីរសងខាង
ุมบานสร้ายใบมะโขบลอยด้วยฉันเลยยุ่งเปรียบานออกมาจากนี้โยลทากยุ่งเปรียบานออกมาจากเช้าไตรเลยเช้าการเปรียบมหาศักดิ์ตรงเปรียบสันตับบรอกแต่งบุญเนี่ยสมใดเสกได้เช้าระบาธมาติได้ได้โดยฉันเลยหายเปรียบองมิตรเปรียบประตูท่าเปรียบสันใดเช้าแต่งใบเนี่ยอัดบรรทวนสะสยไว้จีประกอบเลยไอ้เปรียบสันใดเช้าได้เต้าลงไปทุกปวนลุเคยท่าจะประกอบกรอนบ่าวหายตรงมังกรอ้อยบ้านสตรีนุจีประปุ่นระบาบรอกนุเองเรื่องนี้ก็จบเต็มปน